ខ្ញុំបាទឈ្មោះម៉ៅដុងជាអបារងខេត្តតំណាងអាដាមប៉ែនកសលសូមគោរពដល់ជនរួមជាតិទាំងអស់ថ្ងៃនេះក្នុងនាមអាដាមប៉ែនកសលបានមកចុះពិនិត្យនៅប្រគល់ព្រំដែនលេខ110ដែលតាមរយៈការផ្សាយរបស់ VOD កាលពីថ្ងៃទី12ស្រល់មិញនេះថាមានការបោះបង្គោលបាត់បង់ទឹកដីថ្ងៃនេះក្នុងនាមដែលខ្ញុំជាអភិបាលរងទទួលបន្ទុកអ្នកនាំពាក្យសាលាខេត្តត្បូងឃ្មុំហើយរួមជាមួយនឹងអភិបាលគណៈអបាស្រុកមេរុតលោកមេឃុំដានិងបងមេភូមិព្រមទាំងប្រជាពលរដ្ឋនិងកងកម្លាំងប៉ូលីសការពារព្រំដែនដើម្បីបញ្ជាក់ជូនបងប្អូនជនរួមជាតិអំពីបង្គោលលេខ110នេះជ្រាបថានៅទីនេះគឺខេត្តត្បូងឃ្មុំគឺមានព្រំប្រទល់ជាប់ប្រទេសវៀតណាមចំនួន2ខេត្តដែលមានប្រវែងសរុប143គីឡូដោយឡែកស្រុកដែលជាប់ព្រំប្រទល់នេះគឺមានស្រុក2មានស្រុកពញាត្រែកដែលមានប្រវែងប្រគូប្រវែងផ្ទៃដីចំនួន42គីឡូម៉ែត្រហើយស្រុកមេមត់មានប្រវែង101គីឡូម៉ែត្រហើយចំពោះការបោះបង្គោលព្រំដែនគឺយើងបោះបាន 84% គឺស្មើនឹង60បង្គោលទាំងពីរស្រុកនេះហើយចំពោះអ្វីដែលជាការបំផុសព័ត៌មានធ្វើឲ្យចលាចលក៏ដូចជាការភ័ន្តច្រឡំថាយើងបានបាត់បង់ទឹកដីដោយសារការបោះបង្គោលនេះគឺពិតជាការព័ត៌មានមូលមកកាច់ជាក់ស្ដែងគឺសម្ដេចនាយកហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីលោកបានបកស្រាយនៅក្នុងសភាជាង5ម៉ោងអំពីការបោះបង្គោលព្រំដែនរវាងកម្ពុជាវៀតណាមកន្លងមកនេះអញ្ចឹងដើម្បីភាពជាក់ស្ដែងចំពោះការរស់នៅក៏ដូចជាការដឹកនាំនៅក្នុងស្រុកមេមត់ពិសេសគឺអាជ្ញាធរក៏ដូចជាកងកម្លាំងដែលរៀបរាប់ដើម្បីបញ្ជាក់ថានៅទីនេះគឺអត់មានការបាត់បង់ទឹកដីដោយអ្វីដែល VOD បានផ្សាយព័ត៌មានប្រឆាំងពីការបិទបាទនេះគឺអ្វីដែលយើងចង់ដឹងជូនដល់ជនរួមជាតិធ្វើមកយ៉ាងណាដើម្បីកុំឲ្យមានការភ័ន្តច្រឡំអញ្ចឹងសូមឲ្យជាភាពជាក់ស្ដែងសូមឲ្យលោកអភិបាលរងទទួលបន្ទុកកិច្ចការព្រំដែនសូមឲ្យបកស្រាយតើយ៉ាងម៉េចដើម្បីឆ្លើយតបនឹងព័ត៌មានមូលមកកាច់របស់ VOD នេះសូមយើងបាទជាបឋមខ្ញុំបាទសូមគោរពអេដាមបើដងបាទរងខេត្តតំណាងដល់កំពស់អេដាមប៉ែនកសលអាបាលនៃគណៈអាបាលខេត្តត្បូងឃ្មុំជាទីគោរពហើយលោកលោកស្រីដែលមានវត្តមាននៅក្នុងកិច្ចជួបដ៏ពិសេសមួយនៅក្នុងព្រំដែននៃឃុំតាស្រុកមុតខេត្តត្បូងឃ្មុំរបស់យើងនេះឱកាសនេះជារួមនៅក្នុងក្របខណ្ឌនៃការចុះនេះ
គឺជាក់ស្ដែងគឺថ្ងៃនេះមានវត្តមានដល់ដំណំថ្នាក់ដឹកនាំខេត្តបាទបានជួយមករួមនឹងអ្នកយកព័ត៌មាននៅថ្នាក់ខេត្តក៏បានចុះមកផ្ទាល់នៅទឹកដីស្រុកនិមិត្តរបស់យើងហើយជារួមនៅក្នុងក្របខ័ណ្ឌនៃការគ្រប់គ្រងរយៈពេលកន្លងមកនេះការងារព្រំដែនគឺយើងគិតជារួមគឺមិនមានអ្វីប្រែប្រួលគួរឲ្យកត់សម្គាល់ទេបាទអញ្ចឹងទេការដែលមានការផ្សាយរបស់ VOD កន្លងមកនេះគឺជាការផ្សាយមួយគឺមិនពិតបាទពាក់ព័ន្ធការប្រគល់ព្រំដែននេះយើងបោះដើមឡើយគឺពីឆ្នាំ2010បាទនេះជាក់ស្ដែងគឺយើងខ្ញុំសូមនិយាយបកក្រោយតិចចំណុចនេះគឺខ្ញុំមកបម្រើការងារនៅស្រុកមាត់នេះគឺចាប់ពីខែ6ឆ្នាំ2000អញ្ចឹងទេទឹកដីនេះខ្ញុំអាចដឹងបានសំលមមនឹងអាចដឹងអំពីប្រវត្តិខ្លះៗនៅក្នុងទឹកដីមួយមាត់ជាពិសេសគឺការងារព្រំដែននេះតែម្ដងបាទអញ្ចឹងទេការងារព្រំដែននេះបើជារួមខ្ញុំចុះជាមួយថ្នាក់ជាតិបាទពាក់ព័ន្ធការបោះពពុះនេះគឺញឹកញាប់តែម្ដងបាទជាមួយអាយដំក្រុមការងារចម្រុះខេត្តបាទចុះប្រឡងមកនេះហើយជាលទ្ធផលយើងចុះបោះគិតមកដល់ឥឡូវនេះគឺមាន41ប្រគល់បាទហើយរយៈចងាយនៃការគ្រប់គ្រងរបស់អាជ្ញាធរស្រុកនិមិត្តគឺយើងមានចងាយ101បាទហើយមួយទៀតពាក់ព័ន្ធរឿងសម្ព័ន្ធភាពជាមួយប្រទេសជាមិត្តគឺមាន2ខេត្តបាទដែលជាប់ជាមួយស្រុកនិមិត្តយើងនេះគឺមានខេត្តបឹងភឿកនិងខេត្តតៃនិញបាទអញ្ចឹងទេហើយការគ្រប់គ្រងបងប្អូនជាប្រដ្ឋនៅតាមបន្ទាត់ព្រំដែននេះគឺយើងមានរដ្ឋបាលឃុំចំនួន7បាទតែជប់ព្រំដែនដែលខ្ញុំបានជម្រាបជូនមិញដែលមានចម្ងាយ101បាទ101គីឡូម៉ែត្រគឺមាន7ឃុំបាទអញ្ចឹងទេអាកវីដែល BOD ផ្សាយនោះគឺជារឿងមួយមិនពិតទេបាទពាក់ព័ន្ធអារឿងបង្កលបកូលផ្សេងផ្សេងពាក់ព័ន្ធរឿងការងារដីធ្លីគឺអត់មានការប្រែប្រួលទាំងអស់បាទអញ្ចឹងទេខ្ញុំគិតថាអត់មានអីបកស្រាយវែងឆ្ងាយទេព្រោះអ្វីអ្វីវានៅស្ថានភាពដដែលតាំងពីដើមរហូតដល់បច្ចុប្បន្ននេះតែម្ដងបាទអញ្ចឹងទេសូមឲ្យឯកឧត្តមលោកលោកស្រីព្រមទាំងថ្នាក់ដឹកនាំទាំងអស់មេត្តាទទួលជ្រាបជាសេចក្តីរាយការណ៍ដល់ពុកពុះអរគុណអរគុណនេះគឺជាការឆ្លើយតបរបស់លោកអភិបាលរងដែលពាក់ព័ន្ធការគ្រប់គ្រងនៅទីនេះហើយជាបន្តដើម្បីជាសាក្សីសូមឲ្យលោកមេឃុំបាទបាទមេត្តារៀបរាប់អំពីអ្វីដែលលោកមេឃុំបានគ្រប់គ្រងទីនេះតាំងពីដើមរហូតដល់បច្ចុប្បន្ននេះបាទសូមជើញបាទបាទជាបឋមខ្ញុំបាទសូមគោរពអាយដំបាទអភិបាលក្រុងខេត្តបាទសូមគោរពលោកប្រត្រីដែលមានវត្តមានទីនេះបាទហើយនឹងជាបុរដ្ឋទូទាំងគុំដាទាំងមូលទីគោរពហើយទីក្រុងអានដោយខ្ញុំបាទឈ្មោះមកចយជាមេឃុំដាបាទអញ្ចឹងខ្ញុំបាទសូមបកស្រាយជូនពាក្យព័ន្ធនឹងបញ្ហាព្រំដែននេះបន្តិចដល់ខ្ញុំបាទជាមេឃុំប្រពន្ធគុំដានេះបាទមានចំនួន21ឃុំបាទហើយឃុំដែលពាក់ព័ន្ធនឹងព្រំដែននេះគឺមានឃុំ7មករាឃុំវែងឃុំដាវណ្ដោលនិងឃុំដាត្បូងបាទហើយមានបង្គោលព្រំដែនជាបង្គោលលាក់នោះដែលឯកភាពរបស់បង្គោលឆ្នាំ2010នោះគឺមានចំនួន4បង្គោលបាទគឺមានបង្គោល111បង្គោល110បង្គោល109និងបង្គោល108បាទហើយខ្ញុំបាទសូមអះអាងថាការបោះបង្គោលព្រំដែននេះចាប់ពីឆ្នាំ2010មកទល់បច្ចុប្បន្ននេះ
គឺអត់មានការប្រែប្រួលទេបាទអ្វីដែលព័ត៌មានអឺផ្សាយពី VOD នោះជារឿងមួយបំភ្លឺពីការពិតបាទអញ្ចឹងខ្ញុំជាមេឃុំសូមអះអាងបាទសូមអរគុណបាទអរគុណបងមេឃុំបាទនេះគឺជាអ្វីដែលជាការជម្រាបដល់បងប្អូនទស្សនិកជនប្រជាពលរដ្ឋទាំងអស់ក៏មានការភ័ន្តច្រឡំចំពោះវិទ្យាព័ត៌មានដែលប្រាសចាក់ពីការពិតដែលលោកមេឃុំដាគាត់នៅទីនេះគាត់គ្រប់តងទីនេះគាត់បានដឹងហើយបានស្វែងយល់អំពីកិច្ចទំនាក់ទំនងព្រំដែននេះជាមួយនៅប្រទេសជិតខាងហើយសូមបញ្ជាក់ដល់សូមឲ្យបងមេភូមិសូមបងមានប្រសាសន៍ពាក់ព័ន្ធនឹងអ្វីដែលជាការគ្រប់គ្រងនៅទីនេះសូមគោរពខ្ញុំបានមេភូមិដាកដោលឈ្មោះអងរាបានរស់នៅនេះតាំងពីកកកើតមកគឺខ្ញុំរស់នៅលើទឹកដីដាកដោលនេះវា61ឆ្នាំហើយហើយឮថាពលមាន VOD និយាយថានៅបកូលព្រំដែនបកូលលាក់110នេះលេខ110នេះថាអង្គលព្រំដែនព្រំអីនេះខ្ញុំដូចជាឆ្ងល់បាទឆ្ងល់មែនតើមកពលរដ្ឋនៅក្នុងភូមិនេះដូចតែផ្នែកច្រើនជាង VOD ផងតើជាមិនឃើញអង្គលបែរជា VOD នឹងមានផ្នែកតិចតួចសោះអាចដឹងថាបកូលព្រំដែនបកូលលាក់ទី110ទី110ហ្នឹងតែជាបកូលហ្នឹងពង្កលទៅណាទៅទឹកដីខ្មែរចូលទឹកដីខ្មែរអីណាអញ្ចឹងខ្ញុំនៅនេះ61ឆ្នាំហើយគ្មានទេកុំជឿបងប្អូនអ្នកថារហ្នឹងបាននិថាទេគ្មានមើលអីទេតាថាតាមគេមិនទាំងតែឃើញផងយ៉ាងខ្ញុំមិនដឹងបាទអាហ្នឹងសុំបងប្អូនកុំជឿឲ្យសោះអារឿងព្រំដែនបង្កលអីគ្មានទេខ្ញុំនៅនេះ61ឆ្នាំហើយខ្ញុំមកបាទខ្ញុំមានអីទេមានតែប៉ុណ្ណឹងសូមកុំឲ្យបងប្អូនជឿ VOD ហ្នឹងគ្មានអីឲ្យច្បាស់លាស់ទេសូមបំប៉ោងសត្វតែបំភ្លឺគ្មានការពិតទេបាទសូមអរគុណបាទអរគុណបងមេឃុំបាទហើយអញ្ចឹងដើម្បីបញ្ជាក់បន្ថែមសូមឲ្យលោកពូជាប្រជាពលរដ្ឋបាទសូមបងបញ្ជាក់អំពីការរស់នៅទីនេះហើយនឹងបញ្ជាក់ពីបកូលតើវាមានការខាត់ឬមួយដូចដែល VOD បានចុះផ្សាយនឹងទេលោកគ្រូបាទខ្ញុំសូមគោរពអភិបាលខេត្តបាទនិងអភិបាលរងស្រុកនិងកងកម្លាំងដែលការពារនៅតាមបន្ទាត់ព្រំដែននេះខ្ញុំបាទឈ្មោះញ៉ែមណេតខ្ញុំរស់នៅក្នុងទឹកដីភូមិដាកដោលនេះ64ឆ្នាំហើយបាទតែខាង VOD ថាបោះបកូលនេះមិនសមរម្យមិនត្រឹមត្រូវជាមិនការពិតទេព្រោះខ្ញុំរស់នៅកន្លែងនេះ60ឆ្នាំ64ឆ្នាំហើយបើអញ្ចឹងពាក្យបំប៉ោង VOD ទាំងអស់ដែលបង្កាច់រាជរដ្ឋាភិបាលនឹងបុគ្គលនឹងមិនច្បាស់ទេបាទមិនសមរម្យទេមិនស្គាល់ទាំងផែនទីច្បាស់លាស់កាន់តែផែនទីតែគាត់មិនស្គាល់កន្លែងផែនដីពិតរបស់ដែលប៉ុនគាត់ថាអញ្ចឹងខ្ញុំសូមបដិសេធ VOD ដែលថាព្រំដែននេះមិនត្រឹមត្រូវបាទខ្ញុំសូមអរគុណតែប៉ុណ្ណឹងអរគុណពូបាទអរគុណអរគុណច្រើនដែលបានបន្ទាប់មកសូមឲ្យវរៈការពារព្រំដែនបងឆ្លើយតបជាមួយព័ត៌មានដែលមានថាបាត់បង់ទឹកដីដោយសារការបោះបង្គោលព្រំដែនសូមបងជួយបាទខ្ញុំសូមគោរពលោកអបអរងហើយបុកខ្ញុំជាគោរពហើយសូមគោរពលោកអបអរត្រង់ត្រកហើយសូមគោរពលោកមេឃុំនិងមេឃុំហើយដែលកងកម្លាំងដែលបានចូលរួមនៅទីនេះនៅចំណុចគោលលេខ110អញ្ចឹងទេដែលកងកម្លាំងខ្ញុំការពារព្រំដែននេះខ្ញុំនឹងអះអាងថាព័ត៌មានដែល VID ផ្សាយនេះគឺមិនពិត
មិនពិតប្រាកដទេពីកន្លងមកកម្លាំងកងការពារព្រំដែនខ្ញុំនេះគឺវានៅរយៈពេល30ឆ្នាំហើយអញ្ចឹងទេគ្មានពាក់ព័ន្ធនឹងការប្រែប្រួលហើយខ្ញុំនឹងប្រាជ្ញាចិត្តនឹងថែអាសាមង្គលគ្មានឲ្យអ្នកណាបកលដែលព័ត៌មានមិនពិតដែល VOD ផ្សាយនោះទេបាទសូមអរគុណអរគុណបងបាទបាទអញ្ចឹងសារជាថ្មីម្ដងទៀតខ្ញុំបាទសូមជម្រាបសួរដល់ជនរួមជាតិបងប្អូនប្រជាពលរដ្ឋទាំងអស់នៅទូទាំងប្រទេសមិននេះគឺតាមការសាកសួរពីអាជ្ញាធរក៏ដូចជាបងប្អូនប្រជាពលរដ្ឋបានរស់នៅទីនេះឥឡូវនេះយើងមកឆោកនៅក្នុងបង្គោល110ហើយមានផ្លូវព្រំដែនដែលជាច្រកទ្វេភាគីរបស់កម្ពុជានិងវៀតណាមហើយទីនេះគឺអ្វីដែលបានកសាងគឺបង្គោលនេះតាំងពី2010ដែលមានគ្រឹះក៏ដូចជាតាក់តាំងគឺគ្មានអ្នកណាអាចប្រខិតឬលើកបានទេនេះគឺជាផុសតាងដែលអ្វីដែលបង្គោលយើងមានស្រាប់នៅទីនេះបាទអញ្ចឹងសូមអរគុណបាទជម្រាបសួរដល់ពុកម៉ែបងប្អូនប្រជាពលរដ្ឋបាទនេះគឺជាផ្លូវកវ៉ាត់ព្រំដែននៅក្នុងទឹកដីមេមត់បាទខេត្តវោខ្មុំហើយផ្លូវនេះគឺបានកសាងរួចរាល់ដោយកងវិស្វកម្មបាទហើយស្រួលធ្វើដំណើរណាស់អញ្ចឹងបងប្អូនអាចមកទស្សនាផ្លូវកវ៉ាត់ព្រំដែនក្នុងទឹកដីខេត្តវោខ្មុំគឺយើងចាប់ផ្ដើមពីស្រុកពញាក្រែកមកដល់ស្រុកមេមត់នេះដែលមានប្រវែង143គីឡូម៉ែត្រហើយផ្លូវគឺបានសាងសង់រួចរាល់បាទហើយអាចធ្វើដំណើរទស្សនានៅតាមភូមិក៏ដូចជាដំណាំនានាដែលបងប្អូនប្រជាពលរដ្ឋយើងអាស្រ័យផលគឺទេសភាពពិសេសទេសភាពស្អាតបាទអរគុណច្រើន